ាទដើម្បីទទួលបានវីដេអូពីខ្ញុំជារៀងរាល់2លានឆ្នាំម្ដងសូមចុច like និង subscribe បាទខមីក្ដាមប្រៃនៅឆៅឆាមីក្ដាមប្រៃដាក់បាយស៊ីខ្ចៅប្រយ័ត្នមុតដៃអាងកាហៅចៅតាហៃយាយកាន់កាត់សង់ទៅខ្ចីលុយតននេះជ្រុកឌីរកស៊ីរាវខ្ចៅឈូករាយអាយស៊ីប្រាក់អើឲ្យបងសុំអកាំងស៊ីផងមកជីវ៉ាពូមែនចាប់ចៃដាក់លើដៃយាយនាងពូឡងស្រោវឹងទៅដាក់យាយនាងឡើងបីដៃហេតមីបាដៃហេតមីបាដៃយ៉ាងកាំងប៉ហួសាน้ำห้องน้ำให้ยังสอใส่ใจเป็นกว่าเล็กบ้า